ធ្វើយ៉ាងម៉េចនេះ សូមឲ្យបកស្រាយផង 1 អី 2 អី 3 អី 4 អី កុំឲ្យទៅបង្រៀន កុំឲ្យគាត់ទៅដល់យើងធ្វើយ៉ាងម៉េចឲ្យល្អ គ្រាន់តែធ្វើអញ្ចឹង អាណាទៅដឹងយ៉ាងម៉េច បើលោកឯងមិនប្រាប់ បរៀនបានត្រឹមតែយ៉ាងម៉េច ដល់យូរហើយ ដល់អ្នកចេះមកអង្គុយរៀនបានយ៉ាងម៉េច ទៅរៀនយ៉ាងម៉េចបន្តទៀត យ៉ាងម៉េចរហូតដល់យ៉ាងម៉េចនឹង ជំហានទី1ត្រូវធ្វើយ៉ាងម៉េច ជំហានទី2អញ្ចឹងណា។ ឧទាហរណ៍ថាចុះទៅប្រម៉ូទ ទី1យើងត្រូវរៀបចំកាយវាចាចិត្តយើង ឃើញទេ ឲ្យល្អ ឲ្យគេចាប់អារម្មណ៍ អាហ្នឹងបានយ៉ាងម៉េច ឃើញទេ? កុំទៅដល់យ៉ាងម៉េចដើម្បីតាក់ទាញអតិថិជនអីទៅអញ្ចឹង គ្នាមិនដឹង មករៀនចប់ទៅផ្ទះវិញ មើលគេផ្សព្វផ្សាយយ៉ាងម៉េច លោកគ្រូប្រាប់ត្រឹមយ៉ាងម៉េចដែរណា ទៅដឹងរៀនចេះតែយ៉ាងម៉េច ទៅបរៀនតគ្នាយ៉ាងម៉េច យ៉ាងម៉េច យ៉ាងម៉េច អត់បកស្រាយហើយ។ អ្នកខ្លះកុំរាប់ រាប់ឲ្យរាប់មើលគោក្របី ហើយរនឹកអីអត់ឃើញទៀត លាក់នឹងលាក់ធ្វើដូចច្រើនចឹង បាទ មើលលោកគ្រូកុំលាក់ថៃ1 2 អាណានឹកឃើញ អាអាលាក់ហ្នឹងគេសម្រាប់ច្រើនរាប់មិនអស់បានគេលាក់ ឯងនេះតល់លាក់ដែរ អើយអូប្រយ័ត្នរនឹកមិនឃើញមកលាក់អីគេដែរ គេច្រើនរាប់មិនអស់បានគេលាក់